អាយុដំអភិសន្តិបណ្ឌិតសសុខានណែនាំឲ្យក្រុមការងារប្រឆាំងការសម្អាតប្រាក់នៃក្រសួងមហាផ្ទៃបន្តរក្សាស្ថានភាពល្អនិងរិះរកវិធីសាស្ត្រថ្មីៗដើម្បីពង្រឹងការងារ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា ក្នុងពិធីប្រកាសសេចក្តីសម្រេចនិងស្ដាប់វឌ្ឍនភាពការងារពាក់ព័ន្ធនឹងកិច្ចការប្រយុទ្ធប្រឆាំងការសម្អាតប្រាក់នៃក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី 22 ខែតុលាឆ្នាំ2021អាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំឲ្យថ្នាក់ដឹកនាំក្រុមការងារបន្តរួមគ្នាថែរក្សាស្ថានភាពល្អនៃការងារប្រយុទ្ធប្រឆាំងការសម្អាតប្រាក់នៅកម្ពុជាខិតខំពង្រឹងគុណភាពធនធានមនុស្សនិងរិះរកវិធីសាស្ត្រថ្មីៗបន្ថែមទៀតដើម្បីធានាប្រសិទ្ធភាពក្នុងការងារប្រឆាំងការសម្អាតប្រាក់ដែលកាន់តែមានភាពស្មុគស្មាញពីមួយថ្ងៃទៅមួយថ្ងៃ ភ្ជាប់នឹងការណែនាំនេះអាយុដំអភិសន្តិបណ្ឌិតសសុខាបានរំលឹកនៅមរតកស្នាដៃរបស់ថ្នាក់ដឹកនាំចំនួនមុនដែលចុងនីតិកាលទី6នៃរដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងដោយមានសម្តេចក្រឡាហោមសោខេងអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាសេនាធិការបានខិតខំដោះស្រាយការងារជាក់ស្ដែងជាច្រើនរហូតឈានដល់ការដកកម្ពុជាចេញពីបញ
ក្រុមការងារនេះមានលេខាធិការដ្ឋានជាសេនាធិការដឹកនាំដោយអនុប្រធានប្រាំបីរូបអាយុដំនាយឧត្តមសេនីយ៍ប៉ោភៈរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានអមដោយអនុប្រធានប្រាំបីរូបក្នុងនោះអាយុដំឧត្តមសេនីយ៍ឯកហៅសំអាតជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារនេះមានលេខាធិការដ្ឋានជាសេនាធិការដឹកនាំដោយអាយុដំឧត្តមសេនីយ៍ឯកឌីវិជាតួនាទីនិងភារកិច្ចនៃយន្តការនេះមានកំណត់ក្នុងប្រកាសក្រសួងមហាផ្ទៃមានលេខ 39 ប្រជុំនោះដដែលអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្តល់អនុសាសន៍ឲ្យក្រុមការងារបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នជាតិនិងអន្តរជាតិដើម្បីផ្លាស់ប្តូរបទពិសោធន៍និងព័ត៌មានសំខាន់ៗពាក់ព័ន្ធនឹងវិធីសាស្ត្រថ្មីៗក្នុងការស្រាវជ្រាវនិងស៊ើបអង្កេត ប្រមុខក្រសួងមហាផ្ទៃក៏បានណែនាំឲ្យលេខាធិការដ្ឋានរៀបចំសិក្ខាសាលាផ្សព្វផ្សាយឲ្យបានច្បាស់លាស់ជាមួយស្នងការដ្ឋាននគរបាលរាជធានីខេត្តនិងត្រៀមសហការជាមួយអគ្គនាយកដ្ឋានធនធានមនុស្សដើម្បីជ្រើសរើសអ្នកមានសមត្ថភាពនៅឆ្នាំខាងមុខ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ